ខ្ញុំបាទសូមបញ្ជាក់ជូនអំពីព្រឹត្តិការណ៍ថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2025នេះនៅភូមិព្រៃច័ន្ទឃុំអូ3ជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យព្រឹត្តិការណ៍នេះគឺយោធាសៀមជាអ្នកបង្កើតឡើងទាំងអស់ថ្ងៃមិញយោធាសៀមបានធ្វើការស្រែកជេរមកកាន់កងកម្លាំងកម្ពុជាដែលកងកម្លាំងកម្ពុជាគ្មានអាវុធក្នុងដៃយើងមិនតបតយើងអត់ធ្មត់លុះម៉ោងប្រមាណជា4រសៀលនេះយោធាសៀមបានធ្វើការបាញ់រះជាច្រើនគ្រាប់មកលើប្រជាពលរដ្ឋស្លូតត្រង់របស់កម្ពុជាបានបណ្ដាលឲ្យប្រជាពលរដ្ឋម្នាក់ស្លាប់បាត់បង់ជីវិតនៅនឹងកន្លែងហើយ3នាក់ទៀតរងរបួសកំពុងតែសង្គ្រោះនៅមន្ទីរពេទ្យហើយនៅវេលាម៉ោង5:54នាទីល្ងាចនេះថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2025នេះយោធាសៀមបានធ្វើការបាញ់ម្ដងទៀតមកលើកងកម្លាំងកម្ពុជាចំនួន5គ្រាប់សម្ដៅមកកងកម្លាំងកម្ពុជាប៉ុន្តែមិនបណ្ដាលឲ្យកងកម្លាំងរបស់យើងរងរបួសនោះទេទាំងអស់នេះគឺយោធាសៀមខ្លួនឯងជាអ្នកបង្កើតទាំងអស់យោធាកម្ពុជាកងកម្លាំងកម្ពុជាទាំងអស់មិនមានអាវុធនៅក្នុងដៃដើម្បីគោរពបទឈប់បាញ់គោរពគោលការណ៍ប៉ុន្តែយោធាសៀមថែមទាំងបាញ់សម្លាប់បាញ់ប្រហារមកលើប្រជាពលរដ្ឋស្លូតត្រង់របស់កម្ពុជាដែលគ្មានអាវុធនៅក្នុងដៃនៅក្នុងភូមិព្រៃច័ន្ទឃុំអូ3ជាន់នេះជាហេតុការណ៍ដែលកើតឡើងសូមបញ្ជាក់ជូនបងប្អូនសាធារណជនបានជៀបនិងអន្តរជាតិមេត្តាជ្រាបកម្ពុជាមិនមានការតបតអីទាំងអស់គឺអត់ធ្មត់ណាប៉ុន្តែយោធាសៀមជាអ្នកបង្កើតឡើងទាំងអស់នៅព្រឹត្តិការណ៍ថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2025នេះ